ណាហុំជំពូក1សេចក្តីប្រកាសស្តីអំពីក្រុងនីនីវេសៀវភៅនេះចែកអំពីនិមិត្តហេតុដ៏អស្ចារ្យដែលលោកណាហុំជាអ្នកភូមិអែលក៏ស្បានឃើញព្រះម្ចាស់ជាព្រះដែលមានព្រះハរតីស្រឡាញ់ប្រជារាស្ត្ររបស់ព្រះអង្គពុនប្រមាណព្រះអង្គសងសឹកខ្មាំងសត្រូវព្រះម្ចាស់សងសឹកព្រះអង្គទ្រង់ព្រះពិរោធយ៉ាងខ្លាំងព្រះម្ចាស់សងសឹកបច្ចាមិត្តរបស់ព្រះអង្គមិនអត់ឱនឲ្យពួកគេទេព្រះម្ចាស់មានព្រះハរតីអត់ធ្មត់ហើយព្រះអង្គមានប្រជាស្ដារដ៏ខ្ពង់ខ្ពស់បំផុតប៉ុន្តែព្រះអង្គមិនអាចចាត់ទុកអ្នកមានទោសថាគ្មានទោសឡើយព្រះម្ចាស់យាងមកក្នុងខ្យល់កំបុតត្បូងនិងខ្យល់ព្យុះសង្គ្រាពពកជាធូលីដីដែលហុយនៅក្រោមព្រះបាទីរបស់ព្រះអង្គគំរាមសមុទ្រក៏រីងស្ងួតព្រះអង្គធ្វើឲ្យទន្លេទាំងប៉ុន្មានរីងអស់ស្រុកបាសាននិងតំបន់ភ្នំកាមែលត្រូវហួតហែងហើយផ្កានៅលើភ្នំលីបងក៏ស្វិតស្រពោនដែរភ្នំធំរញ្ជួយនៅចំពោះព្រះភ័ក្ត្រព្រះអង្គធ្វើឲ្យភ្នំតូចរលាយផែនដីនិងអ្វីៗទាំងអស់នៅលើផែនដីក៏ក្រើកញាប់ញ័រនៅចំពោះព្រះភ័ក្ត្រព្រះអង្គពេលព្រះអង្គខ្យាល់តើនរណាអាចទ្រាំទ្របានតើនរណាអាចតទល់នឹងកំហឹងរបស់ព្រះអង្គបានព្រះពិរុទ្ធដ៏ខ្លាំងក្លារបស់ព្រះអង្គប្រៀបដូចជាភ្លើងឆេះកំទេចផ្ទាំងថ្មព្រះម្ចាស់មានព្រះハរតីសប្បុរសព្រះអង្គជាជំរកនៅគ្រាមានអាសន្នព្រះអង្គមើលថែទាំអស់អ្នកដែលផ្ញើជីវិតលើព្រះអង្គនៅពេលមានទឹកជំនន់ប៉ុន្តែព្រះអង្គកំទេចទីតាំងរបស់ខ្មាំងសត្រូវព្រះអង្គទម្លាក់ពួកគេក្នុងទីងងឹតតើអ្នករាល់គ្នាគិតគូរគម្រោងការអ្វីប្រឆាំងនឹងព្រះអង្គម្ចាស់ព្រះអង្គនឹងបំផ្លាញខ្មាំងរបស់អ្នករាល់គ្នាឲ្យវិនាសសូន្យគឺព្រះអង្គមិនទុកឲ្យពួកគេសង្កត់សង្កិនអ្នករាល់គ្នាទៀតឡើយពួកប្រមុខទាំងនោះប្រៀបបានអ្នកបន្លាដ៏ក្រាស់ពួកគេត្រូវភ្លើងឆាប់ឆេះអស់ទាំងស្រុងដោយចម្បាំងស្ងួតដែរនីនីវេអើយមានជនពាលម្នាក់ចេញពីអ្នកមកជននោះគិតគូរគម្រោងការដ៏អាស្រូវប្រឆាំងនឹងព្រះអម្ចាស់ព្រះម្ចាស់មានព្រះបន្ទូលថាទោះបីខ្មាំងសត្រូវមានចំនួនច្រើននិងមានកម្លាំងយ៉ាងណាក្តីពួកគេមុខជារលាយសូន្យគ្មានសល់ឡើយយើងបានបន្ទាបអ្នកតែយើងនឹងមិនបន្ទាបអ្នកទៀតទេឥឡូវនេះយើងបំបាក់នឹមរបស់ខ្មាំងសត្រូវនិងកាច់បំបាក់ចង្វាក់ដែលគេចងអ្នកដែរចំពោះអ្នកក្រុងនីនីវេវិញព្រះម្ចាស់សម្រេចដូចតទៅអ្នកនឹងគ្មានកូនចៅសម្រាប់តវងត្រកូលទេយើងនឹងដករូបបដិមាព្រមទាំងរួចចម្លាក់ធ្វើពីលង្ហិនចេញពីវិហារនៃព្រះរបស់អ្នកយើងនឹងជីករណ្ដៅសម្រាប់បញ្ចុះសពអ្នកបុត្រអ្នកពុំបានមានតម្លៃអ្វីឡើយមើលណអ្នកនាំដំណឹងល្អស្ដីអំពីសន្តិភាពកំពុងតែរត់នៅលើភ្នំអ្នកស្រុកយូដាអើយចូលនាំគ្នាធ្វើពិធីបុណ្យនិងលីបំណន់ទៅក្បត់ជនពាលមិនឆ្លៀនពៀនអ្នកទៀតទេគេវិនាសសូន្យទាំងស្រុងហើយណាហុំជំពូក2កងទ័ពខ្មាំងឡើងមកវាយសម្រុកអ្នកហើយចូលការពារកំពែងក្រុងរបស់អ្នកចូលជើងផ្លូវចូលត្រៀមខ្លួនច្បាំងនិងមានទឹកចិត្តក្លាហានឡើងអ៊ីស្រាអែលប្រៀបដូចជាដើមទំពាំងមួយជូរដែលពួកចៅប្លន់កំទេចមេឃធៀងអស់ព្រះម្ចាស់នឹងជាមកលើកកិត្តិយសរបស់កូនចៅលោកយ៉ាកុបហើយធ្វើឲ្យអ៊ីស្រាអែលបានរុងរឿងដោយដើមឡើងវិញទីហ៊ានដ៏ខ្លាំងពូកែប្រដាប់ខ្លួនដោយខែលពណ៌ក្រហមអ្នកចម្បាំងស្លៀកពាក់ពណ៌ក្រហមទុំនៅថ្ងៃដែលពួកគេរៀបចំខ្លួនចេញទៅច្បាំងនៅថ្ងៃចេញទៅប្រយុទ្ធប្រទេសចម្បាំងរបស់ពួកគេប្រៀបបាននឹងភ្លើងក្រហមឆ្អិនឆ្អៅលំពេងរបស់ពួកគេលើកឡើងជ្រងច្រាងប្រទេសចម្បាំងបោះពួយទៅមុខឆ្លងកាត់ផ្លូវឆ្លងកាត់ទីលានក្រុងមើលទៅប្រៀបដូចជាភ្លើងចន្លោះហើយបរទៅមុខយ៉ាងលឿនដូចភ្លេចបន្ទោសាច់ក្រុងនីនីវេក៏ហៅមេតបរបស់ខ្លួនប៉ុន្តែអ្នកទាំងនោះដើរទាំងញ័រក្បាលជង្គង់សត្រូវសម្រុកចូលទៅរកកំពែងក្រុងហើយដំឡើងគ្រឿងការពារខ្លួនទ្វារក្រុងដែលបែរមុខទៅរកទន្លេត្រូវរបើកវាំងស្ដេចត្រូវខ្មាំងដណ្ដើមយកបានខ្មាំងយកបានរូបទេពធីតារបស់ពួកគេហើយនាំយកទៅស្រីដែលនៅថែទាំរូបនោះនាំគ្នាស្រែកធ្ងោដោយព្រៀបទាំងគុទ្រូងទៀតផងប្រជាជននៅក្រុងនីនីវេនាំគ្នារត់ចេញពីទីក្រុងប្រៀបដូចជាអាងទឹកដែលធ្លាយទោះបីមានគេហៅឲ្យឈប់ក៏គ្មាននរណាបាយក្រោយដែរចូលរឹបអូសយកប្រាក់ចូលរឹបអូសយកមាសបិទទ្រព្យសម្បត្តិរបស់ក្រុងនេះមានច្រើនឥតកណនីគឺគ្រឿងបរិក្ខារដ៏មានតម្លៃគ្រប់យ៉ាងចូលសម្រាប់រង្គាលចូលកំទេចចូលបំផ្លាញឲ្យអស់ទៅអ្នកក្រុងនោះអស់កម្លាំងចិត្តទុនជង្គង់ញ័រខ្លួននៅមានទឹកមុខស្លេកស្លាំងតើទីក្រុងដែលជាលំនៅរបស់រាជសីคล้ายទៅជាយ៉ាងណាហើយក្រុងនីនីវេប្រៀបបាននឹងកន្លែងដែលសឹងស្ទាវរស់នៅពេលសឹងឈ្មោលនិងសឹងញីដើររកស៊ី
គ្មាននរណាហ៊ានមករំខានកូនរបស់វាទេសឹងឈ្មោះចាប់រំពីនិងហាច់សាច់យកមកឲ្យសឹងញីនិងកូនសឹងញីវាពំសាកសពសัตว์មកដាក់ពេញរោងរបស់វានីនីវេអើយយើងប្រឆាំងនឹងអ្នកហើយយើងដុតកំទេចរទេះចម្បាំងរបស់អ្នកឲ្យទៅជាផេះពួកយុវជនរបស់អ្នកនឹងស្លាប់នៅមុខដៅយើងនឹងបញ្ឈប់អ្នកលែងឲ្យរឹបអូសយកទ្រព្យសម្បត្តិពីអ្នកដទៃហើយគេនឹងលែងឮសូរសំឡេងពួកប្រតិភូមិរបស់អ្នកទៀតដែរនេះជាព្រះបន្ទូលរបស់ព្រះម្ចាស់នៃពិភពទាំងមូលណាហុំជំពូក3វេទនីហើយក្រុងដែលប្រឡាក់ដោយឈាមហើយមានការកុហកអំពើខុសខើនិងការលួចប្លន់គ្រប់ទីកន្លែងស្ដាប់ចុះស្នូររំពាត់សន្ធឹកកង់រទេះចម្បាំងតបសេះបោយ៉ាងលឿនរទេះចម្បាំងបោះពួយទៅមុខកងតបសេះវាយសម្រុកចូលមកមុខដើររបស់គេភ្លឺច្រាលលំពេងរបស់គេភ្លឺភ្លេកប្រឡាយជីវិតមនុស្សនៅគ្រប់ទីកន្លែងសាកសពគោលើគ្នាចំនួនមនុស្សស្លាប់មានច្រើនឥតកណនាដើរទៅកន្លែងណាក៏ប្រទះសាកសពដែរហេតុការណ៍នេះកើតមានព្រោះតែអំពើពេស្យាចាររបស់ក្រុងនីនីវេដែលប្រៀបដូចជាស្រីពេស្យាដ៏ស្អាតហើយពូកែដាក់ស្នេហ៍នាងបង្ក្រាបប្រជាជាតិនិងគុលសម្ព័ន្ធនានាដោយអំពើពេស្យាចារនិងស្នេហ៍របស់នាងនីនីវេអើយយើងប្រឆាំងនឹងនាងហើយយើងនឹងលបសម្ពុតនាងឡើងរហូតដល់ក្បាលយើងនឹងឲ្យប្រជាជាតិនានាឃើញកេរ្តិ៍ខ្មាស់របស់នាងនឹងឲ្យនគរទាំងឡាយឃើញភាពអាម៉ាស់របស់នាងនេះជាព្រះបន្ទូលរបស់ព្រះម្ចាស់នៃពិភពទាំងមូលយើងនឹងបោះសម្រាមលើនាងយើងនឹងឲ្យនាងធ្លាក់ក្នុងភក់ជ្រាំទុកជាការប្រមានដល់អ្នកឯទៀតពេលគេឃើញនាងគេនឹងរត់ចេញឆ្ងាយទាំងពោលថានីនីវេវិនិហើយគ្មាននរណាអាណិតនាងគ្មាននរណាសម្រាប់ទុកនាងទេនីនីវេអើយនាងមិនប្រសើរជាងណូអាម៉ូនជាក្រុងស្ថិតនៅតាមដៃទន្លេមានទឹកព័ទ្ធជំវិញព្រមទាំងមានសមុទ្រធ្វើជាកំពែងនោះឡើយក្រុងអេស្យូពីនិងស្រុកអេស៊ីបជាកម្លាំងដែលមិនចេះសាបសូន្យរបស់គេរីឯស្រុកពូតនិងអ្នកស្រុកលីប៊ីក៏ជាបរិវាររបស់គេដែរទោះបីយ៉ាងនេះក្តីក៏ណូអាម៉ូនត្រូវខ្មាំងគៀទៅជាឆ្លើយដែរទារករបស់គេត្រូវខ្មាំងជន់សម្លាប់នៅតាមផ្លូវពួកអ្នកធំរបស់គេត្រូវខ្មាំងចាប់ឆ្នោតចែកគ្នាមេដឹកនាំរបស់គេជាប់ច្រវាក់ទាំងអស់គ្នាចំណែកឯនាងវិញក៏ដូច្នោះដែរនាងនឹងឈឺចាប់យ៉ាងខ្លាំងនាងនឹងលិចលង់នាងនឹងស្វែងរកកន្លែងពួនហើយរួចផុតពីខ្មាំងសត្រូវបន្ទាយទាំងប៉ុន្មានរបស់នាងប្រៀបបីដូចជាផ្លែឧបទុំទុំពេលគេអង្រួនដើមវាផ្លែនឹងជ្រុះទៅក្នុងមាត់របស់អស់អ្នកដែលចង់បរិភោគកងទ័ពរបស់នាងនៅសល់តែស្រីប៉ុណ្ណោះទ្វារកំពែងរបស់នាងនឹងបើកចំហឲ្យខ្មាំងចូលព្រោះភ្លើងឆេះរនុកវាអស់ក្រុងនីនីវេអើយចូលដងទឹកបង្ការទុកទៅត្បិតសត្រូវឡំពតអ្នកហើយចូលជួសជុលកំពែងក្រុងចូលចុះទៅក្នុងភក់ចូលរៀបចំដីឥដ្ឋនិងរៀបចំឡដុតឥដ្ឋឡើងវិញប៉ុន្តែអ្នកនឹងបាត់បង់ជីវិតនៅក្នុងភ្លើងអ្នកនឹងស្លាប់ដោយមុខដៅដោយស្លឹកឈើត្រូវដង្កូវស៊ីបង្ហិនចូលប្រមូលផ្ដុំគ្នាដោយដង្កូវចូលប្រមូលផ្ដុំគ្នាដោយចង្រិតពួកជំនួញរបស់អ្នកមានចំនួនច្រើនជាងផ្កាយនៅលើមេឃទៅទៀតពួកគេប្រៀបដូចជាចង្រិតត្រឡាងស្លាបហើយចេញទៅនីមឺនរបស់អ្នកមានចំនួនច្រើនដោយវងកណ្ដូបពួករាជការរបស់អ្នកមានចំនួនច្រើនដោយធ្មុំដែលធ្វើសម្បុកតាមរបងផ្ទះនៅពេលរងាពេលថ្ងៃរះវាហើរទៅបាត់អស់គ្មាននរណាដឹងថាវាធ្លាប់ទុំនៅកន្លែងណាទេស្ដេចស្រុកអាស្រីអើយមេតបរបស់អ្នកស្លាប់បាត់អស់ហើយនីតិហ៊ានរបស់អ្នកក៏លែងកំរើករហូតកងពលរបស់អ្នកខ្ចាត់ព្រាត់ទៅនៅតាមភ្នំគ្មាននរណាប្រមូលផ្ដុំពួកគេឡើយគ្មានអ្វីព្យាបាលអ្នកឲ្យជាសះស្បើយបានទេព្រោះអ្នកត្រូវរបួសធ្ងន់ធ្ងរពេកអស់អ្នកដែលលើដំណឹងអំពីមហន្តរាយរបស់អ្នកនឹងនាំគ្នាទះដៃអត្បិតមនុស្សគ្រប់គ្នាសុទ្ធតែបានរងនៅអំពើខុសខើរបស់អ្នកទំនុកដំកើងជំពូក146ហាឡេលូយ៉ាខ្ញុំសូមសរសើរដំកើងព្រះម្ចាស់ខ្ញុំនឹងសរសើរដំកើងព្រះម្ចាស់អស់មួយជីវិតខ្ញុំនឹងស្មូតទំនុកដំកើងថ្វាយព្រះកិត្តិនាមព្រះរបស់ខ្ញុំក្នុងពេលដែលខ្ញុំនៅឡើយគុំទុកចិត្តអ្នកធំគុំទុកចិត្តមនុស្សលោកដែលពុំអាចសង្គ្រោះនរណាបានឡើយបិទពេលគេត្រូវផុតដង្ហើមគេវិលត្រឡប់ទៅជាធូលីដីវិញហើយគម្រោងការរបស់គេក៏នឹងរលាយសូន្យនៅថ្ងៃនោះដែរអ្នកណាដែលព្រះរបស់លោកយ៉ាកុបជួយសង្គ្រោះហើយអ្នកណាសង្ឃឹមទុកចិត្តលើព្រះម្ចាស់ជាព្រះរបស់ខ្លួនអ្នកនោះមានសុភមង្គលហើយព្រះអង្គបានបង្កើតផ្ទៃមេឃនិងផែនដីព្រះអង្គបានបង្កើតសមុទ្រនិងអ្វីៗទាំងអស់ដែលស្ថិតនៅក្នុងសមុទ្រ
ព្រះអង្គតែងតែគោរពតាមព្រះបន្ទូលសន្យារបស់ព្រះអង្គជានិច្ចព្រះអង្គរួចយុត្តិធម៌ឲ្យអស់អ្នកដែលត្រូវគេសង្កត់សង្កិនព្រះអង្គប្រទានអាហារដល់អស់អ្នកដែលស្រេកឃ្លានព្រះម្ចាស់ដោះលែងអ្នកជាប់ឃុំឃាំងព្រះម្ចាស់ប្រមនុស្សខ្វះឲ្យមើលឃើញព្រះម្ចាស់លើកអ្នកដែលអស់សង្ឃឹមឲ្យងើបឡើងវិញព្រះម្ចាស់ស្រឡាញ់មនុស្សសុចរិតព្រះម្ចាស់ការពារជនបរទេសព្រះអង្គជួយគាំទ្រក្មេងកំព្រានិងស្ត្រីមេម៉ាយតែព្រះអង្គធ្វើឲ្យគម្រោងការរបស់មនុស្សអាក្រក់ត្រូវរលាយសូន្យព្រះម្ចាស់នឹងគ្រងរាជអកាលជានិច្ចក្រុងស៊ីយ៉ុនអើយព្រះរបស់អ្នកនឹងគ្រងរាជអកាលជាអង្វែងតរៀងទៅហាឡេលូយ៉ាសុភាសិតចំពុក31ខ13និងខ14នាងខិតខំរកអំបោះនិងសូត្រមកត្បាញរវៃយ៉ាងស្វាហាប់នាងនាំអាហារមកពីឆ្ងាយដូចនាវាដឹកទំនិញវិវរណៈចំពុក15បន្ទាប់មកខ្ញុំឃើញទីសម្គាល់មួយទៀតនៅលើមេឃជាទីសម្គាល់យ៉ាងធំគួរសែងខ្លាចគឺមានទេវតា7រូបកាន់គ្រូកាច7ដែលជាគ្រូកាចចុងក្រោយបង្អស់បាត់គ្រូកាចទាំងនេះនឹងធ្វើឲ្យព្រះជាម្ចាស់ឈប់ព្រះពិរោធបន្ទាប់មកទៀតខ្ញុំឃើញដូចជាមានសមុទ្រមួយភ្លឺដោយកែវលាយជាមួយនឹងភ្លើងហើយអស់អ្នកដែលបានឈ្នះសត្វដេរឆាននិងឈ្នះរូបចម្លាក់របស់វាព្រមទាំងឈ្នះលេខឈ្មោះរបស់វាឈរនៅលើសមុទ្រកែវនោះពួកគេកាន់ពិនរបស់ព្រះជាម្ចាស់ហើយនាំគ្នាច្រៀងចម្រៀងរបស់លោកម៉ូសេជាអ្នកបម្រើរបស់ព្រះជាម្ចាស់និងចម្រៀងរបស់កូនជៀមថាអោព្រះជាម្ចាស់ដ៏មានព្រះជ័យស្ដាលើអ្វីៗទាំងអស់អើយស្នាព្រះហស្ថរបស់ព្រះអង្គប្រស័ក្តិឧត្តមគួរឲ្យកោតសព្វផ្សាយពន់ពេកណាស់អោព្រះមហាក្សត្រនៃប្រជាជាតិទាំងឡាយអើយមេគារបស់ព្រះអង្គសុទ្ធតែសុចរិតនិងត្រឹមត្រូវទាំងអស់បបិទ្ធព្រះម្ចាស់តើមាននរណាមិនគោរពកោតខ្លាចព្រះនាមព្រះអង្គតើនរណាមិនលើកដំកើងស្រីរុងរឿងនៃព្រះនាមព្រះអង្គត្បិតមានតែព្រះអង្គប៉ុណ្ណោះជាព្រះដ៏វិសុទ្ធមនុស្សគ្រប់ជាតិសាសន៍នឹងនាំគ្នាមកក្រាបថ្វាយបង្គំព្រះអង្គត្បិតគេបានឃើញច្បាស់ថាព្រះអង្គវិនិច្ឆ័យដោយយុត្តិធម៌ក្រោយមកទៀតខ្ញុំមើលទៅឃើញព្រះវិហារនៅស្ថានបរមសុខដែលមានព្រះពន្លានៃសក្ខីភាពបើកទ្វារចំហទេវតាទាំង7រូបដែលកាន់គ្រូកាចទាំង7ក៏ចេញពីព្រះវិហារមកមានសម្លៀកបំពាក់ធ្វើពីក្រណាត់ទេឯកសុទ្ធដ៏ភ្លឺភ្លេកហើយមានខ្សែក្រវ៉ាត់មាសនៅដើមទ្រូងផងសត្វមានជីវិតមួយក្នុងចំណោមសត្វមានជីវិតទាំង4បានប្រគល់ពេញមាស7ជូនទេវតាទាំង7រូបពេញទាំងនោះពេញទៅដោយព្រះពិរោធរបស់ព្រះជាម្ចាស់ដែលគង់នៅអស់កលជាអង្វែងតរៀងទៅព្រះវិហារក៏ពោពេញទៅដោយផ្សែងដែលចេញពីស្រីរុងរឿងរបស់ព្រះជាម្ចាស់និងពីឫទ្ធានុភាពរបស់ព្រះអង្គហើយគ្មាននរណាអាចចូលទៅក្នុងព្រះវិហារបានឡើយតតែគ្រូកាចទាំង7របស់ទេវតាទាំង7បានចប់សពគ្រប់ជាមុនសិនវិវរណៈចំពុក16ខ1ដល់ខ11ខ្ញុំបានឮសំឡេងមួយយ៉ាងខ្លាំងចេញពីព្រះវិហារបន្លឺទៅកាន់ទេវតាទាំង7ថាចូលនាំគ្នាទៅហើយយកពេញទាំង7នៃព្រះពិរោធរបស់ព្រះជាម្ចាស់ចាក់លើផែនដីទៅទេវតាទី1ចេញទៅយកពេញរបស់ខ្លួនចាក់លើផែនដីស្រាប់តែអស់អ្នកដែលមានសញ្ញាសម្គាល់របស់សត្វដេរឆានហើយដែលក្រាបថ្វាយបង្គំរូបចម្លាក់របស់វាកើតដំបៅរលួយឈឺជុកចាប់យ៉ាងខ្លាំងទេវតាទី2យកពេញរបស់ខ្លួនចាក់លើសមុទ្រស្រាប់តែសមុទ្រคล้ายទៅជាឈាមដូចឈាមហូរចេញពីសាកសពហើយអ្វីៗទាំងប៉ុន្មានដែលមានជីវិតក្នុងសមុទ្រក៏ស្លាប់អស់ទៅទេវតាទី3យកពេញរបស់ខ្លួនចាក់លើទន្លេនិងប្រភពទឹកនានាស្រាប់តែទន្លេនិងប្រភពទឹកคล้ายទៅជាឈាមទាំងអស់ខ្ញុំឮទេវតាម្ចាស់ទឹកពោលថាបបិទ្ធព្រះអង្គដ៏មានប្រជញ្ញគង់នៅសពថ្ងៃនិងមានប្រជញ្ញគង់នៅតាំងពីដើមរៀងមកព្រះអង្គពិតជាវិសុទ្ធហើយទ្រង់វិនិច្ឆ័យទោសដោយយុត្តិធម៌មែនបទអ្នកទាំងនោះបានបង្ហូរឈាមប្រជាជនដ៏វិសុទ្ធនិងបង្ហូរឈាមពួកព្យាការីព្រះអង្គឲ្យឈាមគេផឹកដូច្នេះសមមុខពួកគេហើយខ្ញុំឮសំឡេងមួយចេញពីអាសនៈមកថាប្រកាសមែនបបិទ្ធព្រះជាម្ចាស់ជាព្រះដ៏មានព្រះជ័យស្ដាលើអ្វីៗទាំងអស់ព្រះអង្គវិនិច្ឆ័យទោសយ៉ាងត្រឹមត្រូវតាមយុត្តិធម៌ពិតមែនហើយទេវតាទី4យកពេញរបស់ខ្លួនចាក់ទៅលើព្រះអាទិត្យស្រាប់តែព្រះអាទិត្យទទួលអំណាចធ្វើឲ្យមនុស្សក្តៅក្រហល់ក្រហាយមនុស្សម្នាត្រូវរលាកដោយកម្ដៅថ្ងៃយ៉ាងខ្លាំងគេនាំគ្នាជេរប្រមាថប្រនាមព្រះជាម្ចាស់ដែលមានអំណាចលើគ្រោះកាចទាំងនេះតែគេពុំបានកែប្រែចិត្តគំនិតហើយពុំព្រមលើកដំកើងស្រីរុងរឿងរបស់ព្រះអង្គឡើយទេវតាទី5យកពេញរបស់ខ្លួនចាក់ទៅលើបល្ល័ង្ករបស់សត្វដេរឆានស្រាប់តែអាណាចក្ររបស់វាប្រែទៅជាងងឹតសូន្យមនុស្សម្នានាំគ្នាខំអណ្ដាតរបស់ខ្លួន
ព្រោះវេទនាខ្លាំងពេកគេនាំគ្នាជេរប្រមាថព្រះជាម្ចាស់នៅស្ថានបរមសុខព្រោះតែឈឺចុកចាប់និងការដំបៅពេញខ្លួនប៉ុណ្ណឹងហើយពួកគេនៅតែមិនកែប្រែចិត្តគំនិតលះបង់អំពើដែលខ្លួនធ្លាប់ប្រព្រឹត្តនោះឡើយ